បាទសួស្តីទាំងអស់គ្នាឥឡូវខ្ញុំដើរមកដល់ Department វិទ្យាសាស្ត្រគីមីវិទ្យារបស់មុខវិជ្ជាខ្ញុំហើយជាងយើងឃើញទេនៅកន្លែងខ្លោងទ្វារចូលនេះគឺមានផ្លាកសញ្ញាប្រទេសហុងគ្រីនិង EU អញ្ចឹងមានថាការមករៀននៅប្រទេសហុងគ្រីនេះគឺមានការទទួលស្គាល់ដោយ EU ហ្នឹងហើយអញ្ចឹងកុំភ្លេចទាំងអស់គ្នាខំប្រឹងប្រែងរៀនសូត្រហើយចង់បានអាហារូបករណ៍មកប្រទេសហុងគ្រីក៏ដូចជាវិស័យ STEM កុំភ្លេចខំរៀនហើយក៏ដូចជាតាមដាន page វិទ្យាល័យហ្នឹងហើយនៅស្រុកនេះសកលវិទ្យាល័យមានផ្លាកសញ្ញាអីទេមានតែប៉ុណ្ណឹងគឺប្រៀបដូចជាសហគារឬអីអញ្ចឹងហ្នឹងហើយអត់មានផ្លាកសញ្ញាសកលវិទ្យាល័យទេហើយសកលវិទ្យាល័យរបស់ខ្ញុំនេះគឺជាសកលវិទ្យាល័យដែលគេល្បីដែរហើយមានជាពិសេសមុខវិជ្ជាគីមីវិទ្យាគឺមានអ្នកទទួលរង្វាន់ធ្លាប់មានអ្នកប្រាជ្ញទទួលរង្វាន់ពានរង្វាន់ Nobel Prize ហើយសកលវិទ្យាល័យនេះគឺបង្កើតនៅឆ្នាំ1635គឺយូរហើយពេលដែលខ្ញុំដាក់អាហារូបករណ៍ហ្នឹងខ្ញុំអត់ដឹងថាសកលវិទ្យាល័យនេះគឺជាសាលាដែលល្បីបំផុតនៅប្រទេសហុងគ្រីទេណាប៉ុន្តែពេលដែលខ្ញុំដាក់ទៅខ្ញុំភ្ញាក់ហើយខ្ញុំក៏ភ័យខ្លាចថានឹងអត់ជាប់ប៉ុន្តែជាលទ្ធផលចុងក្រោយគឺខ្ញុំទទួលបានអាហារូបករណ៍នេះ 100% មករៀននៅទីនេះហើយការមករៀនដំបូងគឺសម្រាប់ការសិក្សាគឺអត់ពិបាកទេគឺខ្ញុំមានបទពិសោធន៍ក៏ដូចជា experience ក្នុងការរៀនសូត្រហើយប៉ុន្តែអ្វីដែលពិបាកគឺពិបាកក្នុងការរស់នៅគឺបរិយាកាសម្ហូបអាហារការសម្របខ្លួនភាពឯកាជាដើមប៉ុន្តែឥឡូវខ្ញុំបាន resilient គឺខ្ញុំរឹងមាំហើយគឺខ្ញុំចេះរស់នៅខ្ញុំធ្វើខ្លួនឲ្យរវល់ហើយដូចជាធ្វើប្លុកដើម្បីចែកចាយឲ្យបងប្អូនទាំងអស់គ្នាមើល